ថ្ងៃព្រហស្បតិ៍7កើតខែចែកឆ្នាំចសម្រិទ្ធិស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី11ខែមេសាឆ្នាំ2019នេះនៅអគ្គស្នងការដ្ឋាននគរបាលជាតិឯកឧត្តមឧត្តមស្នេហ៍ឯកឆៃកំខឿនអគ្គស្នងការរងនគរបាលជាតិនិងលោកជំទាវតំណាងដ៏ខ្ពង់ខ្ពស់ឯកឧត្តមនាយឧត្តមស្នេហ៍សន្តិបណ្ឌិតនេសវឿនអគ្គស្នងការនគរបាលជាតិបានអញ្ជើញជាអធិបតីក្នុងពិធីសម្ដែងរបាំត្រុដិដើម្បីអបអរបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិពិធីនេះក៏មានការចូលរួមពីថ្នាក់ដឹកនាំមន្ត្រីនគរបាលនៃអគ្គស្នងការដ្ឋាននគរបាលជាតិផងដែរចំពោះការសម្ដែងរបាំត្រុដិនេះអគ្គស្នងការដ្ឋាននគរបាលជាតិតែងតែបានប្រារព្ធធ្វើឡើងជារៀងរាល់ឆ្នាំមុនឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខិតចូលមកដល់ដើម្បីដេញជំរះភាពសៅម៉ងមិនល្អបរិសុទ្ធឲ្យបរិសុទ្ធឆ្ងាយព្រមទាំងទទួលយកសិរីសួស្តីជ័យមង្គលវិបុលសុខមហាប្រសើរដល់មន្ត្រីនគរបាលទូទាំងប្រទេសក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរក្នុងឱកាសឆ្នាំថ្មីនេះថ្នាក់ដឹកនាំអគ្គស្នងការដ្ឋាននគរបាលជាតិបានបួងសួងដល់វត្ថុស័ក្តិសិទ្ធិទាំងឡាយក្នុងលោកជាពិសេសទេវតាឆ្នាំថ្មីជួយបីបាច់ថែរក្សាអភិបាលប្រោះព្រំដល់កងកម្លាំងនគរបាលទូទាំងប្រទេសសមប្រកបទទួលបានសុខភាពល្អធម៌ពលមមួនបញ្ញាឆ្លៀសវៃបន្តចូលរួមកសាងអភិវឌ្ឍបម្រើការពារផលប្រយោជន៍ប្រជាពលរដ្ឋជាពិសេសចូលរួមការពារធានាសុវត្ថិភាពសន្តិសុខសណ្ដាប់ធ្នាប់ល្អជូនប្រទេសជាតិ you